អ្នកនាងឲ្យខ្ញុំសួរបន្តិចខាងណាកាត់លេចព្រោះអីខ្ញុំវង្វេងភូមិអ្នកនាងបងទៅតែមកលេងស្រាប់តែដើរវង្វេងមិនដឹងឯណាជើងត្បូងហត់ក៏ហត់ក្តៅក៏ក្តៅបងបែកញើស្ទើរជួខ្នងដើរទៅដើរមកសង់ធ្លាក់អណ្ដាតម្ដងម្ដងសុំផ្ទះនាងច្រកផងបងស្រែកទឹកខ្លាំងណាស់ស្រីក្រមុំមកខាងខ្ញុំអញ្ចឹងជាគូតែដឹងច្រឡំឲ្យខាងខ្ញុំចាំហើយគេនាងនាងលើកភាពក្តៅចិត្តខ្លាំងណាស់ប្រោឲ្យមាត់ម្ដងមកក្រឹងគួរឲ្យស្អប់ឆ្នាំថ្មីនេះអូនក្រមុំអាយុទៅ8ដងជួយអង្គមកជួបប្រអត់ក្រមខឹងអីប្រហែលខូចវ៉ែនតាសាដោះសណ្ណាអាយ៉ាក្រមុំមែនតើរៀងឡើងឈុតស្អាតណាស់បងសុំសរសើរមាត់កាច់ឆ្នាក្រមបើសំដីគូឲ្យខ្នាញ់អូនទើបធំសំណាស់នាងបានឃើញព្រះបងរួចស្លាញ់ល្អនាងល្អសាច់សរលៀងឆាញ់បងលួចគ្រឹតលួចខ្នាញ់ស្រឡាញ់នាងម្លេះទេឲ្យមកសុំស្នេហាមកនឹងរៀងនឹងណាកំពុងក្រឡាចោល